ខ្ញុំទៅកាន់ព័ត៌មានមួយពីបងស្រីម្នាក់បានបាត់ខ្លួនហើយឪពុករបស់គាត់នឹងបានជួយពឹងពាក់ឲ្យ TNM ជួយផ្សាយរូបរបស់ប្អូនផងហើយប្អូនបានឃើញទៅរកឪពុកវិញផងឪពុកកំពុងតែបារម្ភហើយក៏កំពុងតែរង់ចាំដែរបាទអរគុណសិស្សស្រីព្រីមិតសាជាថ្មីករណីបាត់ក្មេងស្រីជាងបាទបាត់ជាង10ថ្ងៃហើយរោគមិនឃើញបាទអញ្ចឹងសូមដំណឹងនេះបងប្អូនជួយចែករំលែកបន្តផងក្រែងឃើញភិនភាកដូចខាងក្រោមសូមឲ្យបងប្អូនជួយជូនដំណឹងមកធានអំផងដែរបាទតាកតោទៅនឹងសិស្សវិទ្យាល័យវងទឹកក្លាសោនៅស្រុកស្រីសន្ធោខេត្តកំពង់ចាមបានបាត់ពីផ្ទះមិនដឹងមូលហេតុតាំងពីថ្ងៃទី28ខែ9បាទខែមុនគឺខែកញ្ញាឆ្នាំ2017រហូតមកដល់ពេលនេះគឺរោគមិនឃើញសោះទោះបីប្តឹងទៅសមត្ថកិច្ចក្តីក៏នៅតែមិនទាន់ឃើញដែរបាទយោងតាមប្រភពពីម្ដាយមីងក្មេងស្រីដែលបាត់ខ្លួននឹងបានប្រាប់ TNM ឲ្យដឹងថានៅព្រឹកថ្ងៃទី9ខែតុលាឆ្នាំ2017ថាក្មេងស្រីនោះបាទឈ្មោះសែមស្រីបាទសែមស្រីដាវបាទសែមស្រីដាវអាយុ16ឆ្នាំរស់នៅស្រុកស្រីសន្ធោខេត្តកំពង់ចាមរៀនថ្នាក់ទី10ថ្មីបាទមានម្ដាយឈ្មោះសែមច័ន្ទឌឿនឪពុកឈ្មោះហ៊ីមហៀងជាកសិករហើយប្រភពព័ត៌មានពីក្រុងក្រសាបានបន្តថាការបាត់ខ្លួនក្មេងស្រីនេះអាចជាការចាញ់បោកជនខិលខូចលួងលោមយកទៅលក់ឬក៏យកទៅបង្ខាំងទុកដូច្នេះសូមបាទសូមឲ្យសមាជិកទាំងអស់មេត្តាស្រាវជ្រាវរកក្មេងស្រីនេះផងបាទមានន័យថាគាត់ស្នងពោឲ្យសមាជិកជួយដុតដៃដុតជើងពលលឿនជួយរកកូនរបស់គាត់បាទយោងតាមម្ដាយមីងក្មេងស្រីនោះបានបន្តឲ្យដឹងថាប្រសិនបើក្មួយស្រីទៅតាមសង្សារឬក៏ទៅតាមអ្នកដតីមេត្តាវិលត្រឡប់មកផ្ទះវិញហើយបើទៅតាមសង្សារសូមឲ្យគេចូលស្ដីដណ្ដឹងតាមប្រពៃណីទៅម្ដាយឪពុកមិនជំទាស់ទេបាទចុងក្រោយក្រុមគ្រួសារបានសនុំពរដល់បងប្អូនជាប្រវត្តិសមាជិកបាទឃើញក្មេងស្រីដូចរូបខាងលើសូមមេត្តាជួយផ្ដល់ដំណឹងមកតាមរយៈទូរទស្សន៍ធានអមដោយក្តីអនុគ្រោះអរគុណបងប្អូនម្នាក់ឈ្មោះថាលោកស្រុនបាទក្មេងស្រីបាទបាទក្មេងស្រីនឹងបើតាមមិនដឹងគឺគាត់បាត់តាំងពីនេះបាត់ខ្លួននេះតាំងពីថ្ងៃ28មកហើយលោករតនាបាទសែមស្រីដាវប្អូនដាវវ័យ16ឆ្នាំបាទប្អូនដាវវ័យ16ឆ្នាំសារពីឪពុករបស់ប្អូនថាប្រហែលជាប្អូននឹងទៅតាមបាទសង្សារឬក៏យ៉ាងណាទេអញ្ចឹងពីឪពុករបស់ប្អូនដែលស្រឡាញ់ប្អូនស្មាត់នឹងកែភ្នែកឲ្យប្អូនដឹងតាមរយៈធានអំថាទោះបីជាយ៉ាងណាយ៉ាងណីក៏ដោយគាត់នៅតែស្រឡាញ់ប្អូនហើយបើសិនជាប្អូនស្រឡាញ់បាត់បរោះម្នាក់តែប្អូនទៅតាមគាត់មែនមកវិញមកគាត់រៀបចំសំគមឲ្យអញ្ចឹងលោកស្រុនបាទអញ្ចឹងបើសិនជាប្អូនដើរបានឃើញហើយសូមប្អូនដើរបាទត្រឡប់មកផ្ទះបាទបើលពុកកំពុងតែចាំបាទចាសហការីយ៉ាងម៉េចហើយបាទបាទបង្ហាញរូបពេជ្រថៃបន្តិចបាទបាទនេះតាក់ទងរឿងពេជ្រថៃបាទមុនពាក់ពួនពេជ្រថៃសូមអានខមមិនមួយឈ្មោះណាវីបាទថាហេតុអ្វីបានជាយករឿងគ្រោះថ្នាក់ជីម៉ូតូធ្លាក់លូមកពាក់ព័ន្ធនឹងជាមួយពេជ្រថៃប្រហែលជាគាត់ទៅមកចោក៏អត់ដឹងបាទតាមពិតរឿងដាច់ដោយឡែកពីគ្នាទេបាទយើងមានព័ត៌មានពីរដើម្បីជម្រាបជូនបងប្អូនទី1រឿងពេជ្រថៃទី2រឿងធ្លាក់លូឬធ្លាក់លូរឿងធ្លាក់លូយើងបាននិយាយចប់ហើយឥឡូវតដល់បងប្អូនពេជ្រថៃម្ដងលោកព្រាបសវត្តកំពុងខ្លាចជាមុខព្រួញរបស់ប្រិយជំនិតខ្លាចជាមុខព្រួញសរសើរអ្នកដែលគ្រប់គ្រងពេជ្រថៃខ្លាចជាមុខព្រួញរីកគុណសម្រាប់អ្នកដែលមិនពេញចិត្តនៅសម្លេងរបស់ពេជ្រថៃណាចឹងយើងលើកព័ត៌មាននេះមកជម្រាបជូនដល់បងប្អូនថាតើយើងគ្រប់គ្រងពេជ្រថៃឬក៏យើងមិនគ្រប់គ្រងទៅលើពេជ្រថៃចឹងសម្រាប់លោកស្រុនគាំទ្រពេជ្រថៃឬក៏យ៉ាងណាអេបើតាមខ្ញុំបើសួរគាំទ្រអត់ខ្ញុំមិនអាចប្រាប់បានតែថាសំខាន់លើទស្សនៈរបស់បងប្អូនប្រិមិត្តគឺគាត់ស្រឡាញ់របស់ហៅថាស្រឡាញ់ម្នាក់ណាស្រឡាញ់មួយណាគឺជាការយល់ឃើញរបស់គាត់បាទចឹងយើងនិយាយអំពីពេជ្រថៃជូនបងប្អូនបន្តិចសម្រាប់
ប្អូនពេជ្រថៃត្រូវបានមហាជនមើលឃើញថាជាបេក្ខជនដែលមានសំណាងជាបេក្ខជនដែលមានភាគរយច្រើនជាងគេព្រោះតែបត់បាត់ដំបងបណ្ដោចិត្តបាទធ្វើឲ្យលោកព្រះសវត្តហាក់បីដូចជានៅនឹងនៅកៅអីមិនសក់កៅអីរបស់គាត់មិនសក់ទេខំប្រជែងជាមួយនឹងខូចតន្ត្រីទៀតដើម្បីតែពេជ្រថៃម្នាក់ពេជ្រថៃបាទហើយក៏បានតាមចិត្តរបស់លោកព្រះសវត្តដែរគឺប្អូនពេជ្រថៃជ្រើសរើសយកខូចព្រះសវត្តបាទអញ្ចឹងនៅពេលដែលលោកព្រះសវត្តបង្ហាញនូវការពេញចិត្តបង្ហាញនូវអារម្មណ៍ស្រឡាញ់ទៅលើប្អូនពេជ្រថៃអញ្ចឹងឯងកូនក្រុមផ្សេងទៀតដែលនៅក្នុងធីមរបស់លោកព្រះសវត្តពិតជាមានការព្រួយបារម្ភណាស់បាទព្រួយបារម្ភយ៉ាងម៉េចខ្លាចលោកព្រះសវត្តស្រឡាញ់តែលំអៀងខ្លាចលោកព្រះសវត្តស្រឡាញ់តែអាណិតទោះបីជាអ្នកផ្សេងធ្វើល្អជាងប្អូនថៃក៏ដោយក៏នៅតែលោកព្រះសវត្តជ្រើសរើសយកពេជ្រថៃដែរប៉ុន្តែយើងមើលទៅលើប្រមាណអាទិត្យចុងក្រោយអាចជាសំណាងរបស់លោកព្រះសវត្តឬក៏មិនដឹងទេបាទអាទិត្យប្រមាណដូចជាអាទិត្យដែលប្រិយជីវិតក៏រើសហ្នឹង3 4អាទិត្យចុងក្រោយហ្នឹងណាលោកស្រុនបាទខ្ញុំមិនដែរគឺប្រិយជីវិតអ្នកបោះឆ្នោតឲ្យពេជ្រថៃទេអ្នកវ៉ូតហៅអ្នកវ៉ូតឲ្យបាទបើសិនជាពេជ្រថៃមិនត្រូវបានទូតនិកជនក៏បោះឆ្នោតឲ្យខ្ញុំពិបាកហើយលោកព្រះសវត្តជាអ្នករើសរើសពេជ្រថៃជាប់ក៏រឿងមិនរើសពេជ្រថៃជាប់ក៏រឿងដែរបាទជាបញ្ហាអញ្ចឹងហើយបានជាខ្ញុំលើកឡើងថាលោកព្រះសវត្តឥឡូវកំពុងคลายជាមុខព្រួយរបស់ប្រិយជីវិតដែរបាទបើតាមឲ្យដឹងលោករតនាសំសៀតបាទតិចតាក់តងទៅនឹងពេជ្រថៃបាទដែលជាហៅថាកុមារាដែលល្បីលេចធ្លោខ្លាំងយើងនិយាយលេចធ្លោខ្លាំងអក្នុងដំណាក់កាលដែលគាត់ច្រៀងបាត់ដំណំដល់ចិត្តនឹងដែលធ្វើឲ្យបងប្អូនមហាជនក៏ដូចជាថាបាទជាប្រវត្តិបាទស្គាល់គាត់ចាប់ពីពើនំហើយគូមានការកាណាស្គាល់គូមានការគ្រប់គ្រងអញ្ចឹងទៅគ្រប់គ្រងចាននៅពើនំបាទហើយដល់ឥឡូវហ្នឹងដោយសារតែជាជួនកាលតែគាត់ស្រឡាញ់លឺនារីម្នាក់ហើយបងប្អូនជាប្រវត្តិគេហៅថា fan បាទកណាហ្វេតអញ្ចឹងសំខាន់ដល់ពើឥឡូវហ្នឹងដល់គាត់ត្រូវបានជាប់ទៅវគ្គបន្តអញ្ចឹងគូមានការគ្រប់គ្រងមានការរិះគន់ក៏មានបាទចាំសម្រាប់ប្អូនពេជ្រថៃឥឡូវនេះប្អូនកំពុងតែសប្បាយឬក៏បារម្ភខ្ញុំជឿជាក់ក្នុងអារម្មណ៍របស់ប្អូនគឺប្អូនកំពុងតែបារម្ភហើយប្អូនបារម្ភយ៉ាងម៉េចប្អូនចង់ចាំនៅលោកលោកអវងតារារតនៈដែលជាកូនក្រុមរបស់បងស្រីអោបសគុណកញ្ញាក៏ត្រូវបានបងស្រីអោបសគុណកញ្ញាស្រឡាញ់ដូចគ្នាដែរស្រឡាញ់ដូចលោកព្រះសវត្តបង្ហាញមនោចេតនាដាក់ពេជ្រថៃអញ្ចឹងលោកស្រុនបាទស្រឡាញ់រហូតប៉ុន្តែចុងក្រោយវងតារារតនៈអត់បានទៅដល់វគ្គចុងក្រោយទេបាទអញ្ចឹងសម្រាប់អូនពេជ្រថៃកំពុងតែបារម្ភថាខ្លួនពិតជាមានវាសនាដោយវងតារារតនៈឬក៏យ៉ាងណាបាទសូមឲ្យអាកមិនចាប់អារម្មណ៍តិចឲ្យការចាមោការចាមោថាគេតារាចម្រៀងជើងចាស់គេចេះស្ដាប់សំឡេងខ្ញុំមិនជឿថាគាត់រឿងខុសទេខ្ញុំថាពេជ្រថៃមិនជាប់ទេបាទនេះជាការលើកឡើងរបស់គាត់ដែលគាត់ជួបការធម្មតាប្រិយមិត្តដែលគាត់តាមដាន The Voice King ណាលោករតនាគាត់ដឹងខ្លួនឯងគាត់ដឹងថាកុមារនេះសំឡេងយ៉ាងម៉េចកុមារនោះសំឡេងយ៉ាងម៉េចបាទអញ្ចឹងបងមិននិយាយថាទុកចិត្តលើខាងខោចយើងទៅគាត់ជាតារាចម្រៀងតាំងពីឆ្នាំណាមកហើយមកដល់ឥឡូវ20 30ឆ្នាំជាងហើយប៉ុន្តែទោះបីជាគាត់ជាតារាចម្រៀងរាប់ឆ្នាំមានទេពកោសល្យអាចមើលធ្លុះទៅដល់សមត្ថភាពរបស់ប្អូនមើលធ្លុះទៅលើអនាគតរបស់ប្អូនថាសម្លេងប្អូនអាចពិវត្តយ៉ាងណាក៏ដោយខ្ញុំមិនជឿថាប្រិយមិត្តលោកមិនចេះមើលទេលោកស្រុតបាទមិនចឹងបាទអញ្ចឹងប្រិយមិត្តលោកក៏ទោះបីជាមិនមែនជាតារាចម្រៀងបណ្ដោយប៉ុន្តែលោកមានផ្នែកមើលលោកមានត្រចៀកស្ដាប់ថាប្អូនឈៀងព្រោះឬក៏មិនព្រោះហើយកាយវិការរបស់ប្អូនយ៉ាងម៉េចមិនចឹងបាទអញ្ចឹងតាក់តងជាមួយនឹងប្អូនលីកွာវិញម្ដងបាទដូចជាលីកွာបាទប្អូនលីកွာតែម្ដងកាលពីថ្ងៃសៅនិយាយដើមប្អូនលីកွာតិចចុះបាទ
កុំឲ្យបងប្អូនថាម៉េចលោករតនានិយាយតែដើមពេជ្រថៃឲ្យលីកងឲ្យលោករតនាអត់និយាយសោះរឿងលីកងហ្នឹងឥឡូវខ្ញុំនិយាយរឿងលីកងបន្តិចចឹងខ្ញុំមិនដឹងថាលោកស្រុនមានច្បល់ប្រពន្ធណារឿងលីកងលោកស្រុននេះឲ្យខ្ញុំចាញ់យោបល់ខ្ញុំមិនហ៊ានចាញ់យោបល់ទេទុកឲ្យបងប្អូនព្រីមិតគាត់អ្នកចាញ់ទៅចុះបាទខ្លីឲ្យព្រួយខ្លាចយើងជាសារព័ត៌មានមួយយើងនិយាយស្រួលខុសបាទចឹងទូយ៉ាងណាបងប្អូនជីវរតគាត់អ្នកតាមដានគាត់ដឹងខ្លួនគាត់ហើយចឹងបើនិយាយពីលីកងគឺជាបេក្ខជននៅខាងស្ដាំដៃបន្ទាប់ពីពេជ្រថៃលីកងខាងស្ដាំឯចំណែកប្អូនស្រីម្នាក់នោះគឺមានឈ្មោះថាជូលីណាឯម្នាក់ទៀតនោះគឺមានឈ្មោះថាបាទវូសាបាទកុយវីសាអញ្ចឹងសម្រាប់ប្អូនលីកួងក៏ត្រូវបានមហាជនលោកសរសើរបាទជ្រៀងបានល្អជាពិសេសហ្នឹងឲ្យបន្ទុកទៅលើការស្រែករបស់ប្អូនតែម្ដងអាចនិយាយថាមួយម៉ាត់ថាស្រែកដាច់កចោលស្រុនណាហើយប្រិយមិត្តថាប្អូនលីកងគឺកាលពីថ្ងៃសៅរ៍មុនហ្នឹងល្អជាងពេជ្រថៃល្អជាងពេជ្រថៃហ្នឹងចំពោះអ្នកដែលស្រឡាញ់ប្អូនឥឡូវខ្ញុំនិយាយជាមកលោកស្រុនបាទអ្នកដែលស្រឡាញ់គ្រប់ត្រូលអញ្ចឹងពេជ្រថៃល្អជាងលីកងដោយសារតែអ្នកស្រឡាញ់ពេជ្រថៃអញ្ចឹងលោកស្រុនណាបាទហើយប្រិយមិត្តមួយចំនួនលីកងល្អជាងពេជ្រថៃដោយសារតែអ្នកស្រឡាញ់លីកងប៉ុន្តែកលែកមកខូចរបស់យើងវិញលោកព្រាបសវត្តកាលពីថ្ងៃសៅរ៍ទោះបីជាពេជ្រថៃត្រូវបានមហាជនបោះឆ្នោតឲ្យជាប់ក៏ដោយក៏លោកជាខូចធ្វើការរិះគន់ទៅលើការបញ្ចេញសមត្ថភាពរបស់ពេជ្រថៃដែរជាពិសេសការស្រែករបស់ពេជ្រថៃតែម្ដងដែលលោកបានលើកឡើងថានៅពេលដែលពេជ្រថៃស្រែកអត់ដល់កាន់តែប្រឹងសម្លេងកាន់តែស្រួយនៅពេលដែលសម្លេងកាន់តែស្រួយអាចទៅដល់ចំណុចដែលបែកនេះគឺជាការលើកឡើងរបស់បាទខូចព្រៀបសវត្តអញ្ចឹងតែយ៉ាងណាក៏ដោយដល់ទៅពេលដែលបងប្អូនគាត់គ្រប់គ្រងលីខ្វាងលីហួងអញ្ចឹងណាលីខ្វាងលីខ្វាងក៏ប្រិយមិត្តមួយចំនួនច្រើននៅតែបោះឆ្នោតឲ្យពេជ្រថៃដដែលពេជ្រថៃដដែលអញ្ចឹងឃើញអ្នកសរសើរលីខ្វាងច្រើនប៉ុន្តែប្រិយមិត្តនៅតែបោះឆ្នោតឲ្យពេជ្រថៃអញ្ចឹងសួតវិញតើហេតុអីបានជាគេនៅតែបោះឆ្នោតឲ្យពេជ្រថៃបាទនេះជាចងល់នេះជាចងល់អញ្ចឹងសម្រាប់លីគួងអាចលើកបានថាជាសំណាងរបស់ប្អូនដែរសំណាងមួយក្នុង1000គ្រោះថ្នាក់ដែលលោកព្រឹបសវត្តជ្រើសរើសឲ្យទៅកាន់វគ្គបន្តហើយលីគួងនេះហើយយើងមើលឃើញថាគឺជាគូប្រជែងដល់មានប្រជាប្រិយឬក៏ជាគូប្រជែងដល់មានអត្តពលរបស់ពេជ្រថៃណែពេជ្រថៃប៉ុន្តែពីកម្មវិធីរបស់យើងមិនគ្រប់គ្រងពេជ្រថៃឬក៏មិនគ្រប់គ្រងលីគងទេព្រោះសត្វតែជាបេក្ខជនដែលមាននៅសមត្ថភាពប៉ុន្តែចង់ឲ្យប្រិយជំនិតហ្នឹងបោះឆ្នោតដោយតម្លាភាពស្រុនកុំឲ្យដៃភាពស្រឡាញ់របស់ខ្លួនកុំឲ្យភាពអាណិតរបស់ខ្លួនបាត់បាំងទាំងវើល្អរបស់អ្នកដតីនេះគឺជារឿងមួយដែលបងប្អូនត្រូវពិចារណាគុំដោយសារតែពេជ្រថៃក៏នៅខាងបាត់ដំបងឬក៏លីគួងនៅខាងខេត្តចេះជា fan របស់គាត់ទោះបីជាមិនល្អក៏ដោយត្រូវតែបោះឆ្នោតបាទត្រូវតែបោះឆ្នោតឲ្យគាត់ដើម្បីគាត់ជាអ្នកខេត្តយើងលើកមុខមាត់របស់គាត់បាទនេះក៏ជារឿងមួយដែលក្រុមការងារយើងទទួលបានហើយមហាជនមួយចំនួនក៏គាត់ទទួលយកមិនបានដែរអញ្ចឹងលោកស្រុនបាទអញ្ចឹងពេលខ្លះយើងគ្រាន់តែចង់ឲ្យប្រិយមិត្តមួយចំនួនបាទគាត់យល់តាក់ទងជាមួយនឹងកម្មវិធីគេបង្កើតកម្មវិធីអស់លុយរាប់ម៉ឺនរាប់លានដុល្លារគេតែងតែមាននៅយើងហៅនិយាយថាបត់បញ្ជាផ្ទៃក្នុងរបស់គេបាទក្នុងការរើសទៅលើបេក្ខជនណាមួយគេរើសយ៉ាងម៉េចគេរើសទៅលើសម្លេងបន្ទុកលោកស្រុនកន្លែងណាក៏ដោយគាត់ដូចកន្លែងណាដូចគ្នាដែរទី1បន្ទុកតើសំនៀងរបស់ប្អូននឹងច្រៀងតាមចង្វាក់មេឡូឌីឬក៏បាទតាមសាច់ភ្លេងអត់បាទតែនេះគឺជាបន្ទុកដ៏ធំបាទបន្ទុកដ៏ធំហើយបន្ទុកផ្សេងទៀតនោះគេឲ្យទៅលើអក្ខរាវិរុទ្ធតើយើងច្រៀងនឹងច្បាស់អត់ឬក៏បន្លំអញ្ចឹងតើបន្លំឬក៏ខុសណោតខុសអីអញ្ចឹងហ្នឹងជាបន្ទុកទី2ហ៎ប
ន្ទុកទី3កាយវិការស័កសមនឹងចម្រៀងអត់តើយើងធ្វើនឹងស្ពុកសពុនមានកុសឆ្គងរាក់តាក់គេអត់ឲ្យគេឲ្យបន្ទុកហ្នឹងនឹងរូបសម្បត្តិអញ្ចឹងបងប្អូនអាចវិភាគបានហើយតើពេជ្រថៃមាននៅអវ័យទាំងអស់ដែលខ្ញុំបានជួនដល់ប្រិយជំនិតហើយលីហួងអលីខួងបាទមាននៅបាទរូបសម្បត្តិឬក៏មាននៅលក្ខខណ្ឌទាំងនេះសម្រាប់ប្រិយជំនិតរបស់ឆ្នោតដែរអត់បាទមិនចឹងលោកស្រុនរតនាបាទអរគុណមតិរបស់កាជីម៉ូគាត់ថាមតិខ្ញុំថាវាក់ផ្ដាច់ព្រាត់គេផ្ដោតសិតឲ្យអ្នកទស្សនា 50% ចំណែកខុច 50% ដូច្នេះទោះមានអ្នកស្រឡាញ់វិថៃច្រើនតែខុចនឹងយកសម្លេងហើយបាទន័យថាសិតលឺខុច 50% បាទអញ្ចឹងសម្រាប់ប្រិយជំនិតដែលកំពុងតាមដានទស្សនានេះបងស៊ូស៊ីជាប់តែគ្នាគាត់ឯបងបាទបងសាលីអូណែលបាទដូចជាមេសាលីអូណែលគាត់លើកឡើងពាក់ព័ន្ធជាមួយនឹងពេជ្រថៃសំតែធ្លាក់អញ្ចឹងលោកស្រុនណាបាទនេះជាការលើកឯចំណាយឯម៉ាក់ស្រីលីគួងសំឡេងល្អឯបងស៊ីថាខ្ញុំគ្រប់គ្រងថៃគ្រប់គ្រងថៃអញ្ចឹងឃើញថាប្រិយជំនិតដែលនិយមតាមដានទស្សនា The Void Kid ហ្នឹងមានសិទ្ធិទាំងអស់បងមានសិទ្ធិគ្រប់គ្រងអ្នកណាដែលយើងស្រឡាញ់ប៉ុន្តែសូមឲ្យគ្រប់គ្រងមួយដែលភាពត្រឹមត្រូវបាទប្រកបណាស់រតនាបាទមិនមែនស្រឡាញ់ពេជ្រថៃដែលពេជ្រថៃនៅបាត់ដំបងស្រឡាញ់លីគួងលីគួងនៅស្រុកមួយគ្នាទេអត់ទេណាត្រូវការការវិនិច្ឆ័យណាមួយដើម្បីឲ្យកម្មវិធីឬក៏ដើម្បីឲ្យមនុស្សម្នាក់ហ្នឹងយើងជ្រើសកាន់ពៀន The Void Kid រដូវកាល2017 2018នេះតើឲ្យស៊ីមេត្រីទៅនឹងប្រទេសគេណោះបាទឲ្យស៊ីមេត្រីទៅនឹងប្រទេសថៃហ្វីលីពីនឥណ្ឌូនេស៊ីមីយ៉ាន់ម៉ាដែលគេដាក់មកឆ្វាចឆ្វាចទាំងហ្មងចុះបើសិនជាយើងរើសដោយលំអៀងរើសដោយស្រឡាញ់យើងទៅលេងជាមួយគេមិនបានបាទត្រូវហើយលោកតនាសំហានខមមិនកាយីគាត់ថាលោកទាំងពីរកំពុងនិយាយសំតែធ្វើខុសដូចបុយអត់ទេកាយីកាយីលោកស្រុនអត់សមទៅខូចទេប៉ុន្តែព័ត៌មានគេធ្វើមកហើយអញ្ចឹងមានតែនាំមតិរបស់ប្រិយមិត្តយើងមកលើកឡើងយកមកលើកឡើងទេបាទចាហើយមិនមែនថាយើងយកមកវិភាគទេគឺនេះជាការលើកឡើងរបស់មតិបងប្អូនប្រិយមិត្តដែលថាដោះស្រាយដោះស្រាយគឺថាបាទបន្ទាប់ពីប្រឡងបាទ The Void Kid ចប់សប្តាហ៍នេះហើយគឺថានៅតែមានមតិបាទមតិច្រើនម្ដងគឺតាក់ទោទៅនឹងបិថៃក្នុងនីកងដែលមានការគ្រប់គ្រងរៀងរៀងខ្លួនហើយក៏មានការរិគុណហើយចឹងហើយបានយើងធ្វើការលើកឡើងទៅលើមតិរបស់រិគុណគឺជាមតិគ្រប់គ្រងនិងមិនគ្រប់គ្រងបាទទោះយ៉ាងណាគាត់តែថាគំថាបងប្អូនប្រិមិត្តដែលគាត់ស្រឡាញ់គ្រប់គ្រងទៅលើនរណាហើយនេះជាការគ្រប់គ្រងរបស់គាត់ជាការយកឃើញរបស់គាត់តែសូមឲ្យគាត់គ្រប់គ្រងដោយភាពត្រឹមត្រូវបាទហេតុអីបានជាយើងលើកឡើងនៅចំណុចនេះលោកស្រុនកន្លងទៅឃើញទូរទស្សន៍មួយចំនួនគាត់បានធ្វើនៅកម្មវិធីរបស់គាត់គាត់បានរើសនៅបេក្ខភាពកម្មពៀនប្រចាំទូរទស្សន៍របស់គាត់ឬក៏ប្រចាំពៀនអីទៅបាទប៉ុន្តែដល់ពេលដែលបុគ្គលម្នាក់នោះគាត់កម្មពៀនអ្នកច្រៀងល្បីជាងគេហើយប្រហែលខែក្រោយឃើញគាត់នោះបាត់ឲ្យឈឹងពេលខ្លះស្គមជាងមុនតែពេលដែលប្រឡងចម្រៀងធាត់ទេប៉ុន្តែដល់ពេលដែលជាប់ជាពៀនណាមួយហើយគេស្គមមួយឈឹងព្រោះអីព្រោះសម្លេងគាត់មិនកើតសម្លេងគាត់មិនកើតតែមិនកើតប្រិយមិត្តក៏អត់គ្រប់គ្រងហើយអញ្ចឹងមានឆាកណាមានអីគាត់ឡើងមិនចឹងលោកស្រុតបាទអញ្ចឹងយើងពិតជាចង់ឃើញនៅកម្មវិធីណាមួយដែលគាត់ជាប់ហើយតើទួស្គាល់ពីប្រទេសជិតខាងផងដែរបាទមិនធ្វើលុំលុំយកទៅលុយលោកស្រុនណាគេថាអេ The Void Kid Cambodia ហ្នឹងគឺមិនធម្មតាច្រៀងចង់ខ្លាំងជាង The Void Kid ថៃច្រៀងចង់ខ្លាំងជាង The Void Kid Malaysia អីចេះហ្នឹងហើយបានពិតជាធនធានមិនចឹងលោកស្រុនបាទត្រឹមបាទកុំឲ្យអូលេខ1បាទ7បាទទាំងតាកតងនឹង comment របស់ប្រិយជំនិតនៅតែមានមតិជាច្រើនលោកលើកឡើងថាលីគួងស្រែកបានជាងពេជ្រថៃពេជ្រថៃច្រៀងអត់ព្រោះទេបាទនឹងហើយលោករតនាគឺសំឡេងពេជ្រថៃមិនកើតបាទបាទពេជ្រថៃមានអ្នកគ្រប់គ្រងពេជ្រថៃផងមានអ្នកគ្រប់គ្រងបាទផងលីគួងផងអញ្ចឹងតាក់តងជាមួយនឹងរឿងនេះដែរ
cho lực xuân control khả năng lực xuân đẹp tính lắm luôn là ta đã sụt nhầm tiền đấy bạn mình control khả năng thì tầm khăn từ cá dù khơi là bom bom gì vào đó đã qua rồi tận lãnh control khả năng tam quạt và từ tam quạt tới chân dương tẹt tôn chưa mua được ai đó khi ông bớt chia sáy sáy đang khơi tham ăn trầm tệ à giúp bọn đang lực xuân mà sắp tay chỉ fan rồi bọc quả vật thầm đá fan rồi còn tay giờ qua tha bạn li bạch thay fan nào kia tê rồi có li quang bạn chỉ fan nào kia rồi có chỉ ai đó nào tê còn tay xong bong ô này chỉ fan để nam môi cả đời dừng rước đòi phép trăm trận ung thì họ dùng ung thì họ môi bạch thay về đây khôi thua ca trend quả khôi thua ca trend quả lõ hai nửa p đại lý quang thua bạn bạn rồi u thì hò chẳng á u thì hò bạn phần tay nửa p đại bận tranh smart tập hiệp nona đây là o từ từ rớt nhẹ nằng mà bên thay là o p đại xong tay nửa p đại bận tranh smart tập hiệp lý quang thua là o chiến u từ rớt nhẹ đại thua là o bị bru tha ca prakut na môi đôi chân ca bật lõng tha đi tập pi chẳng nên là miễn sao mà tập biết cho mấy tha ấy quạt pì riên quạt lệch mùi là hốt đó pì lóng lẽ quạt cho tớ ở bàn thế mò được phun nè nào là ó nè nào cho vậy bạn nè nắp banh cái thở muốn để đánh cho nè luôn rất mình chăng bạn chắc ai đó còn pho là trong khăn dừng dốc tiếp tầm trời chuyển một hai pì thiên âm mà có số mở số nông po ở bom po chẳng ó mặt tăng chân là cần đá hai số ảnh nát bom po khác quạt ọt ọt vô nào chụp loại nắng vì bước quát ẩn miên bóng ôn bà lòng ấy lúc xuân quát ẩn miên nhất mất bà lòng thì bần tay bảo dương chưa bộ côn mà nè đại miên bóng đại miên côn bà lòng không khám về thi nà mùi côn rồi bao dương bóng rồi bao dương chương bà lúc á bần tay đại sao tay ca sẽ lanh ngục đại sao tay ca ẩn nất đại lục yên ơ nhạc xây chua chẳng rụp hiếp đi mà nè nó ọt ác đồng lịch bản thế chẳng cô ta ẩn nất nè đại miên xa mặt tập hiếp bất bà cọt hỏi xôm tay mà công lùm yên rồi còn ngốc ngôn tay mà kháng từ bàn hỏi chẳng dây chẳng mình thật xôn xa lãnh khăn na xa lãnh khăn đấy đi bà dường con đã chẳng khơi phép tâm thơ chỉ cô lệ môn nó bó xa áo nhà nà mà nè mình chẳng được xôn bà bật quần lộ đất năng dây trân bà hơi ở bộ phố nè qua đó cầm mến có qua đó lực lạc thật chiếc phép tâm thơ mùi phóng này bà nhưng dây đi mà nhóm chân chồng hồ con trô bạch thay được nhóm chân chồng hồ con trô đi quang đi bà ta chồng chồng khơi nhẹ đại là quạt bàn tập chọp cho người khơi nhẹ đại viên sản tập phía bật bạc con bàn can tiền là na cả trong bàn đấy cũng xuân mình chẳng nghe bà ít đưa đồ voi dương như cứ tha chia cam thì mua cùng rất bị phục lộ bà cùng ao ấy bây giờ mất tháng vô đồ voi vô lệnh mua tay tiết á nhưng nâng chưa thằng nhẹ troll có thể cho điều voi lệnh mua kê nâng điều voi lệnh mua dương vô màu phía thiết xâm lấy cái này là phía đại phía thiết xâm lấy thế bóng ôn đằng khơi nhảy ta phía đại dương lùm yên ta căn bởi cô nà mối viên đang ao chụp hòn màu vinh dạng mạch ở cô nâng xâm lạc bóng ôn này cầm bóng tam đàn thu sản á thiền âm mặt là mong là môn đó hai cái xông khám thật phải tố rõ là cầm bóng có chứ không là các biên đòi ở trên tầm nà hai cái xông đám chút bóng ôn mùi chùm nuôn bạc cùng khăn công bí côn thiền âm ấy và men thiền âm trong là vậy thì bàn tay thường mất mà phô rồi biến đăng ký dốt máu khi bằng cát muốn ở dường hai chứ con ta chụp riêng nơ với để các lá hai lương dùng mặt tệ pi một chụp riêng chung bây giờ mất làm vậy càng chi cùng nước càng chi bà cho bông ôm chi bà càng chi bà cho cùng tê lúc sớm bên đây chi bằng tó bà hỏi em như này thì rồi là tình á tay môn